ស្ដាប់គិតកត់អានគិតកត់បញ្ញជនវ័យក្មេងរបស់ខ្ញុំនៅទីនេះពិសេសបំផុតបញ្ញជននៅសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាគឺជាអ្នកដែលបានរៀនសូត្រជាដឹងច្រើនអញ្ចឹងចំណុចសំខាន់នៃដំណពុំដែលខ្ញុំបាននិយាយទាក់ទងជាមួយនឹងស្ថាប័នបណ្ដុះបណ្ដាលឯកជនមួយនេះនិងគោលគំនិតរបស់សាលាដែលបានដាក់ថាសិលសមាធិបញ្ញាដែលធ្វើខ្ញុំចាប់អារម្មណ៍គិតថាតើយើងត្រូវធ្វើគេគិតអំពីតម្លៃនៃសិលធម៌យ៉ាងម៉េចសិលធម៌គឺចាំបាច់ណាស់ឲ្យគេទទួលយកនៅការកុំក្បត់នៅការកុំដែលកុហកនៅការធ្វើកិច្ចការទាំងឡាយនោះដោយស្មោះត្រង់អញ្ចឹងបើយើងឲ្យតម្លៃនោះលុះត្រាតែយើងផ្ដល់ឲ្យគេនឹងមានការគិតផ្ដល់ឲ្យគេមានសមត្ថភាពផ្ដល់ឲ្យគេមានសេចក្តីសុខនៅការសិក្សារបស់គេឬក៏សេរីភាពឬក៏ឯករាជ្យរបស់គេអញ្ចឹងខ្ញុំផ្ដល់ឲ្យគេនៅឯករាជ្យខ្ញុំផ្ដល់ឲ្យគេនៅសេរីភាពក្នុងការអានចំណុចទាំងនេះហើយដែលគ្រូខ្ញុំគិតថាមិនមែនជាការលំបាកទេក្នុងការជំរុញឲ្យសិស្សអានគឺត្រូវប្រាប់អំពីអ្វីជាផលដែលគេទទួលបានពីគេអានហើយខ្ញុំសូមជូនផលចំនួន10ខ្ញុំដឹងថាអ្នកនៅទីនេះអាចជាអ្នកអានអាចដឹងទី1អញ្ចឹងទី1ស្អីទៅទេផលទី1ផលទី1គឺចំណុចផលទាំង10គឺការទទួលចំណេះដឹងអ្នកណាក៏និយាយចឹងដែរមិនចឹងហើយយើងកុំក្បត់នឹងគ្នាការដែលបន្ទាប់អង្គុយរៀនក្នុងថ្នាក់និងបន្ទាប់បានអានតែយើងជាអីបន្ទាប់ពីការអានតែយើងជាអីដូច្នេះហើយបានជាខ្ញុំបានដាក់កំណត់ឲ្យសិស្សដឹងខ្លួនឯងថា What do you know តើអ្នកបានដឹងអីខ្លះហើយ What do you think តើអ្នកគិតយ៉ាងម៉េចចំណុចទាំងអស់ហ្នឹងហើយដែលខ្ញុំបានឧបត្ថម្ភឲ្យគេគិតនៅក្នុងសម្ដាននៃគំនិតរបស់គេជាសមត្ថភាពនៅពេលដែលគេគិតថាតើអ្នកនិពន្ធសរសេរនោះតើគេគិតយ៉ាងម៉េចអាហ្នឹងហើយគឺជាចំណុចគោលដែលយើងបានមកពីប្រវត្តិសាស្ត្រព្រោះដោយសារការគិតបានមានការអភិវឌ្ឍជាច្រើនចំណុចទី2គឺគេនឹងទទួលបាននៅចំណុចដែលគេអាចផ្ដល់ឲ្យទៅអ្នកដទៃតាមចំណុចនៃការឲ្យតម្លៃទៅលើអ្នកនិពន្ធសូមជម្រាបថាបើសិនជាគេចេះចិត្តអានហើយខ្ញុំជំរុញឲ្យគេអានគឺត្រូវឲ្យគេយល់ថាប្អូនអានអ្នកអានគឺអ្នកកំពុងតែឲ្យតម្លៃទៅលើអ្នកនិពន្ធជាតិអ្នកកំពុងតែគ្រប់គ្រងការសរសេរគឺដូចគ្នាចំពោះអ្នកកំពុងតែបង្កើតឯកសារអញ្ចឹងនៅពេលដែលអ្នកនិពន្ធបានទទួលដំណឹងថាអ្នកអានសៀវភៅរបស់គាត់គាត់នឹងសប្បាយចិត្តសរសេរថែមទៀតហើយគាត់នឹងពេញចិត្តទោះបីជាសៀវភៅយើងបានពីបណ្ណាល័យយើងទិញរបស់គាត់ក៏ដោយតែគាត់សប្បាយចិត្តព្រោះអ្នកសរសេរដូចជាអ្នកស្របបានគាត់ចង់បានឲ្យអ្នកញ៉ាំបានឆ្ងាញ់នេះជាចំណុចទី2ចំណុចទី3គឺកាលណាយើងអានយើងទទួលបាននៅជំនាញស្អីទៅជំនាញព្រោះកាលណាបើសិនជាយើងអានយើងនឹងទទួលបាននៅការពេញចិត្តមួយសួរថាបើសិនជាយើងចង់អានសៀវភៅមួយសួរអ្នកណាអ្នកចង់ខ្លួនឯងអ្នកចង់អញ្ចឹងបើសិនជាយើងចង់អានសៀវភៅនេះយើងនឹងពេញចិត្តសៀវភៅនេះហើយយើងនឹងអានចិត្តសូមជម្រាបថាបើយើងពេញចិត្តនឹងអានយើងខំប្រឹងហើយយើងនឹងអាចទទួលបានចំណេះដឹងដែលជារបស់ខ្លួនឯងផ្ទាល់ខ្ញុំពេញចិត្តអានប្រវត្តិសាស្ត្រខ្ញុំមានជំនាញប្រវត្តិសាស្ត្រតែអ្នកពេញចិត្តអានសៀវភៅមុខវិជ្ជាវិស្វកម្មអ្នកនឹងកែបកែខាងវិស្វករអញ្ចឹងការពេញចិត្តអានរបស់យើងគឺជាចំណុចសំខាន់មួយដែលនាំឲ្យយើងក្លាយទៅជាមនុស្សមានជំនាញដ៏ពិតប្រាកដអញ្ចឹងការអានបែបនេះឯងគឺចំណុចទី3ចំណុចទី4គឺការអានបានក្លាយខ្លួនទៅជាអ្នកមានសមត្ថភាពដែលខ្ញុំនិយាយថា talent in speech គឺអ្នកដែលមានសមត្ថភាពក្នុងការនិយាយព្រោះហេតុអីបានចឹងកាលណាគេអានគេមានប្រភពនៃឯកសារគេបានចេះដឹងច្រើនណាស់គេយល់ដឹងច្រើនណាស់គេអាចមានឯកសារដែលគេយល់ដែលគេដឹងគេនោះមកច្រើនពេលដែលគេនិយាយខ្ញុំផ្ទាល់នៅពេលដែលខ្ញុំនិយាយគឺខ្ញុំមានឯកសារនៅពេលដែលខ្ញុំនិយាយគឺខ្ញុំយល់នៅពេលខ្ញុំនិយាយខ្ញុំយកចំណេះដឹងដែលខ្ញុំបានអានខ្ញុំយកមកដាក់អញ្ចឹងកាលណាអ្នកអានបានច្រើនអ្នកមានប្រភពឯកសារក្នុងខ្លួនហើយអ្នកនឹងអាចមានសមត្ថភាពដែលអាចនិយាយបានល្អច្រើនហើយមានវោហារច្រើនមានគំនិតច្រើនពិសេសបំផុតក្នុងការធ្វើការប្រឡងនិយាយឬក៏អាចពិភាក្សាបញ្ហាឬក៏អាចធ្វើខ្លួនឲ្យទៅជាអ្នកដែលយើងពិសាលេថា debate គឺថាគឺការដេញណែស្អីយើងប្រកួតអតីតប្រឡងបណ្ដាញតស៊ូមតិគ្នាចំណុចទី4ដែលយើងចូលចំណុចទី5ដែលយើងត្រូវនិយាយដែរទីនោះគឺនៅត្រង់ចំណុចដែលកាលណាយើងអានយើងបានក្លាយខ្លួនទៅជាអ្នកបើកទូលាយនៃបេះដូងបើកទូលាយនៃគំនិតរបស់ខ្លួនឯងក្នុងការផ្ដល់ខ្លួនឯងទៅជាអ្នករៀនពីអ្នកដទៃដែលខ្ញុំបានបណ្ដៅសិស្សរបស់ខ្ញុំជានិច្ចកាលថាអ្នកត្រូវរៀនពីគេហើយអ្នកនិពន្ធទាំងអស់នោះឬក៏គំនិតរបស់អ្នកនិពន្ធទាំងអស់នោះបានជួបជ្រាបដល់យើងអញ្ចឹងអ្នកនិពន្ធទាំងអស់នោះក្លាយជានរណាក្លាយជាគ្រូអារម្មណ៍មិនមែនជាគ្រូផ្ទាល់ដោយសម្បូរមកតារាដោយកំពុងក្នុងថ្នាក់ទេប៉ុន្តែគេខ្លាចជាគ្រូអារម្មណ៍ព្រោះគេរៀនពីសៀវភៅហើយអ្នកនិពន្ធជួនកាលអ្នកអានមិនស្គាល់អ្នកនិពន្ធផងចំណុចទាំងអស់នេះហើយគឺកតញ្ញូនៅពេលដែលយើងបានចេះដឹងពីអ្វីក៏ដោយ យើងត្រូវដឹងគុណអ្នកនិពន្ធហើយយើងត្រូវឲ្យតម្លៃអ្នកនិពន្ធជាហេតុដែលខ្ញុំចង់ឲ្យសិស្សរបស់ខ្ញុំខ្លាយខ្លួនទៅជាអ្នកមានកតញ្ញូត្រង់ចំណុចទទួលពុទ្ធិពីគេត្រូវឲ្យនិយមន័យនៃគំនិតនៃការចេះដឹងរបស់យើងនិងឲ្យតម្លៃទៅគេគឺបានន័យថាយើងត្រូវឲ្យ credit ទៅអ្នកនិពន្ធនេះជាចំណុចសំខាន់មួយដែលការអានផ្ដល់ឲ្យយើងបានទទួលបាននៅការបើកទូលាយនៅក្នុងការហ៊ានពីមនុស្សដោយសារតែយើងនឹងខ្លាយខ្លួនទៅជាអ្នកបើកទូលាយក្នុងការទទួលពុទ្ធិពីអ្នកដទៃហើយដឹងគុណអ្នកដទៃនឹងឯងបើសិនយើងជាអ្នកអានបានពិតប្រាកដយើងខ្លាចខ្លួនទៅជាអ្នកដែលបំពេញលក្ខខណ្ឌចំណេះដឹងគ្មានអ្នកណាចេះដឹងទាំងអស់បានទេនៅពេលដែលយើងចេះបានប៉ុណ្ណេះយើងនឹងខ្វះប៉ុណ្ណោះដោយសារការអានយើងបំពេញបន្ថែមនៅចំណេះដឹងដែលយើងមានហើយអ្នកសិក្សាគួរដឹងខ្លួនឯងការដែលអង្គុយរៀនជាមួយក្នុងថ្នាក់តើមុនមិនទាន់បានត្រូវបានបង្ខំឲ្យអានតើចេះអីហើយពេលអានហើយបានអីទៀតហើយកុំក្បត់ពីសច្ចភាពហ្នឹងត្រូវប្រកាន់ខ្លួនឲ្យច្បាស់ថាខ្លួនមានសច្ចភាពក្នុងការអានពិតប្រាកដថាខ្លួនឯងទទួលបានអ្វីហើយបន្ថែមអ្វីអញ្ចឹងដោយសារការអានយើងបានបំពេញនៅចំណេះដឹងបន្ថែមទៅលើចំណេះដឹងដែលយើងស្លាប់ខ្ញុំមិនមែនមិនដឹងថាសិស្សខ្ញុំជាប្រវត្តិសាស្ត្រទេខ្ញុំដឹងថាសិស្សខ្ញុំជាប្រវត្តិសាស្ត្រយ៉ាងហើយគាត់ដឹងថាប្របានរដមសៀននោះគឺជាស្ដេចគ្រប់វងផែនដីដែរប៉ុន្តែគាត់ដឹងថាព្រះអង្គបានតស៊ូអ្វីខ្លះដើម្បីធ្វើកិច្ចការដើម្បីប្រទេសជាតិខ្ញុំមិនដឹងថាសិស្សខ្ញុំដឹងពីនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាអ្នកគ្រប់គ្រងប្រទេសបានរយៈពេល30កន្លះឆ្នាំទេប៉ុន្តែតែគេបានដឹងអ្វីខ្លះនៅទំនាក់ទំនងការងារដែលលោកខំប្រឹងធ្វើកិច្ចការងារសម្រាប់35ឆ្នាំនោះនឹងជាចំណុចមួយសំខាន់ប៉ុន្តែអ្នកអានគួរកុំភ្លេចឲ្យតម្លៃទៅលើមូលនិធិនៃការអានរបស់ខ្លួនកុំល្មើសគុណនឹងអ្នកនិពន្ធរបស់យើងហើយត្រូវតែឲ្យតម្លៃឲ្យប្រកបថាខ្លួនឯងបានបំពេញបន្ថែមនៅចំណេះដឹងដែលមានហើយនៅក្នុងថ្នាក់រៀនរបស់ខ្ញុំអញ្ចឹងនេះការជំរុញឲ្យគេបានដឹងអំពីផលប្រយោជន៍ចំណុចទី7គឺទាក់ទងអំពីការធ្វើជាគំរូអ្នកដែលអានទាំងឡាយបានធ្វើជាគំរូសូមជម្រាបថាសម្បូរមណ្ឌរាគ្មានទៀតទេសម្រាប់គោលរបស់អ្នកតែសម្បូរមណ្ឌរាមានសម្រាប់អ្នកសម្រាប់ឲ្យអ្នកអានអញ្ចឹងអ្នកនេះកំពុងតែអានធ្វើជាគំរូហើយអ្នកយកគំរូនៃការអានសម្រាប់កូនរបស់អ្នកកូនរបស់អ្នកនឹងរៀនតាមនេះអ្នកជាគំរូរបស់អ្នកជំនាន់ក្រោយរបស់អ្នកនោះហើយគឺជាសម្បត្តិរបស់អ្នកសម្រាប់អនាគតនិងការអភិវឌ្ឍហើយខ្ញុំមិនដឹងថាតើអ្នកណាដទៃទៀតបានដឹងរឿងទេប៉ុន្តែចំពោះខ្ញុំសម្រាប់សិស្សខ្ញុំខ្ញុំបញ្យល់បែបនេះចំណុចទី8គឺការបង្កើតគឺការ build up leadership គឺការបង្កើតនៅភាពជាអ្នកដឹកនាំធុរកិច្ចរបស់យើងទាំងអស់គ្នាសុទ្ធតែត្រូវបានធ្វើកិច្ចការនេះទាំងអស់គ្នាទោះតិចឬច្រើនអញ្ចឹងការបង្កើតភាពជាដឹកនាំនៅកន្លែងណាគឺនៅកន្លែងដែលអ្នកដែលចេះដឹងទាំងឡាយបង្ហាញប្រាប់អំពីសមត្ថភាពដោយចែករំលែកគឺកាលណាគេចេះដឹងគេចែករំលែកនៅក្នុងក្រុមរបស់សិស្សខ្ញុំមាន10នាក់មានម្នាក់ណាក្នុងចំណោមនោះគេខ្លាយទៅជាអ្នកដឹកនាំនៅពេលដែលគេបាននិយាយប្រាប់គ្នាគេថាខ្ញុំចេះនេះខ្ញុំចេះនោះឬក៏គេអាចដឹងកន្លែងនេះគេអាចដឹងកន្លែងនោះតាមការអានអញ្ចឹងតាមរយៈនៃការអានគេអាចខ្លាយទៅជាអ្នកដឹកនាំព្រោះធ្វើឲ្យម្ចាស់នៃអតីតនៃក្រុមរបស់គេនោះឲ្យតម្លៃទៅលើគាត់អញ្ចឹងប្រធានក្រុមបកាយអានសមាជិកក្រុមបកាយអានហើយគាត់យកទៅចែករំលែកគាត់ខ្លាយទៅជាអ្នកដឹកនាំតាមរយៈនៃការប្រឹងប្រែងរបស់គាត់ចំណុចសំខាន់ដែលខ្ញុំនិយាយនេះគឺត្រង់ចំណុចថាគាត់បានការគ្រប់គ្រងពីក្រុមបើសិនជាមេក្រុមអត់អានមេក្រុមមិនចេះតែបានការគ្រប់គ្រងពីណាមកហើយបើសិនជាគាត់មានសមត្ថភាពចែករំលែកគេគាត់នឹងបានទទួលនូវការគ្រប់គ្រងចំណុចនេះហើយដែលគាត់ខ្លាយខ្លួនទៅជាអ្នកដឹកនាំឪពុកត្រូវតែប្រកែម្ដាយត្រូវតែប្រកែកូននឹងគោរពនិងចាត់ទុកការដឹកនាំរបស់ឪពុកម្ដាយល្អអញ្ចឹងខ្លួនក៏ដូចគ្នាបើខ្លួនមានសមត្ថភាពក្នុងការអានខ្លួនមិនអាចបញ្ចេញទៅជាអ្នកដឹកនាំបានទេអញ្ចឹងនរណាក៏ដោយអាចធ្វើជាអ្នកដឹកនាំបានត្រូវតែផ្អែកទៅលើការអានដើម្បីចំណេះដឹងនេះឯងនិងការចែករំលែកចំណុចទី9គឺមោទនភាពបើខ្ញុំនិយាយអំពី prestige របស់មនុស្សម្នាក់ៗខ្ញុំអាចនិយាយសម្រាប់នៅទីនេះថាតើយើងអាចសិក្សាមនុស្ស100នាក់សាកល្បងមើលតើមនុស្ស100នាក់មាននរណាម្នាក់ដែលអាចនិយាយបានថានៅផ្ទះរបស់គាត់មានបណ្ណាល័យតើមានអ្នកណានិយាយឲ្យស្មោះត្រង់ទេនៅក្នុងសង្គមខ្មែរខ្ញុំបានឆ្លងកាត់ទៅប្រទេសគេប្រទេសជាលឿននៅប្រទេសគេដែលគេខ្ញុំបានទៅដល់ប្រទេសជាលឿននៅផ្ទះរបស់គេគឺគេតាំងសៀវភៅជាលម្អនៃបន្ទប់ទទួលភ្ញៀវគេតាំងសញ្ញាបត្រគេតាំងពីអរិយសមត្ថភាពគេធ្វើបានហើយយើងតាំងអាវុធជាពិសេសវត្តតាំងកៅអីកញ្ញុំតាំងឈើកញ្ញុំតាំងផ្ទះឈើកញ្ញុំឬក៏តាំងរបស់របបដែលសម្ដៅបញ្ជាក់ប្រាប់ថាគេជាអ្នកមានគេមិនមែនជាអ្នកបានអានអញ្ចឹងសម្រាប់គេវិញគេបង្ហាញប្រាប់យ៉ាងពិតប្រាកដជាប្រសិទ្ធរបស់គេជាមោទនភាពរបស់គេថាគេបានអានសៀវភៅអញ្ចឹងគេតាំងសៀវភៅហើយយើងនាំគេគិតមើល បងទៅធ្វើការប្រចាំណាហើយទៅដើរធ្វើការសិក្សាតែដូចខ្ញុំនិយាយទេ100ផ្ទះតើមានផ្ទះណាតាំងសភៅសម្រាប់លម្អតើមានផ្ទះណាយកសភៅគឺជាផ្នែកលម្អនៃដល់ប្រទេសគេមានកន្លែងណាសូម្បីតែផ្ទះគ្រូបង្រៀនក៏ដោយតែកុំភ្លេចផ្ទះសម្បូរមន្តនាខ្ញុំមានអញ្ចឹងយើងមើលឡើងវិញតែតើយើងចង់ធ្វើភាពល្អក្នុងភាពអាក្រក់ដល់ពេលណាតែយើងអាចពង្រឹងភាពល្អឲ្យបានច្រើនដើម្បីរងាប់ភាពអាក្រក់ដល់ពេលណាតែយើងអាចធ្វើការទេអញ្ចឹងការដែលប្រឹងប្រែងដើម្បីឲ្យមានការអាននេះជាសន្ទុះហើយដែលខ្ញុំគិតឃើញថាវេទិកាដែលយើងត្រូវនិយាយគឺត្រូវផ្អែកទៅលើទស្សនៈជាក់ស្ដែងរបស់សង្គមហើយយើងកុំខឹងកុំស្អប់នឹងស្រឡាញ់ត្រូវកែអញ្ចឹងបានតែខ្ញុំខំប្រឹងប្រែងនៅបញ្ញាសាស្ត្រនេះជំរុញមិនខ្វះអ្នកស្អប់ខ្ញុំទេមិនខ្វះអ្នកជាខ្ញុំទេនៅពេលខ្ញុំគាត់អានមិនខ្វះអ្នកមិនពេញចិត្តទេនៅពេលខ្ញុំបង្ខំឲ្យគាត់ធ្វើព្រោះគាត់ជាមនុស្សដែលមានកំណើតមិនមែនជាអ្នកអាននោះឯងបន្តទៅទៀតគឺធ្វើខ្លួនឲ្យខ្លាចទៅជាអ្នកមានប្រយោជន៍ដល់សង្គមកាលណាយើងអានយើងមិនមែនគ្រាន់តែជាមនុស្សដែលមានមោទនៈលើខ្លួនឯងហើយបង្កើតឲ្យមានបណ្ណាល័យផ្ទាល់ខ្លួនគេថាអូនអត់ទេ library ទេគឺយើងរហូតទៅដល់យើងនឹងអាចខ្លាចទៅជាប្រភពនៃឯកសារដូច្នេះមានន័យថាតែយើងអានព្រោះយើងនឹងបានអីយើងអាននឹងបានកិត្តិយសពីអីយើងបាននៅអ្វីដែលខ្ញុំនិយាយមិញគឺភាពតម្រូវការរបស់សង្គមយើងខ្លាចទៅជាមនុស្សអាចជួយបានយើងអាចទៅជាមនុស្សដែលអាចធ្វើកិច្ចការដើម្បីសង្គមបានហើយជាប្រភពនៃដំណឹងដែលគេត្រូវការអញ្ចឹងយើងមានមោទនភាពទេនៅពេលដែលយើងអានហើយយើងចេះហើយយើងបានផ្សព្វផ្សាយនៅពេលអានហើយយើងចេះត្រូវបានគេរាប់រកនៅពេលដែលយើងអានហើយយើងចេះត្រូវបានគេត្រូវការជាឯកសារដើម្បីតម្កល់ទុកសម្រាប់ការរៀនសូត្ររបស់អ្នកទាំងឡាយចឹងមោទនភាពប៉ុណ្ណានៅក្នុងកិច្ចការដែលយើងបានធ្វើអំពើល្អក្នុងការអានរបស់យើងសម្រាប់ចែករំលែកទាំងអស់នេះគឺជាចំណុចទាំង10ដែលយើងទាំងអស់គ្នាគួរចងចាំហើយត្រូវយល់ជាមួយគ្នាហើយខ្ញុំសូមឲ្យអស់លោកដែលជាបណ្ឌិតទាំងឡាយខ្ញុំមិនបណ្ឌិតទេបណ្ឌិតដែលជាបណ្ឌិតទាំងឡាយអញ្ជើញគិតឡើងវិញតើលោកបានធ្វើអ្វីខ្លះសម្រាប់ជំរុញឲ្យកុលបុត្រកុលធីតាខ្មែរអានឬក៏បញ្ញវន្តវ័យក្មេងរបស់លោកអានព្រោះលោកជាគ្រូលោកជាបណ្ឌិតលោកគួរតែមានស្នាដៃសម្រាប់បង្ហាញប្រាប់ជាចុងក្រោយចង់លោកគ្រូមានពាក្យពេចន៍ដើម្បីផ្ដាំផ្ញើដល់អ្នកសិក្សាទាំងអស់ជាពិសេសគឺសិស្សានុសិស្សដើម្បីឲ្យគាត់ចូលចិត្តការអានសៀវភៅដូចគ្រូដែរដូចខ្ញុំបាននិយាយមិញវិញចឹងនៅពេលដែលយើងចាប់ផ្ដើមនៃការធ្វើឲ្យមានដំណើរវិវត្តអ្វីមួយយើងប្រកបជួបការលំបាកហើយបើខ្ញុំម្នាក់ឯងជាសម្បូរមន្តរាតែយើងចង់ឲ្យមានសម្បូរមន្តរាប្រមាណទៅទីកើតព្រោះតើគេទាំងអស់គ្នានឹងគេអានគេយល់ចំណុចទាំង10ខ្ញុំនិយាយមិញអាចបណ្ឌិតដទៃទៀតអ្នកប្រាជ្ញដទៃទៀតគាត់បង្កើនទៀតទៅឬក៏គាត់យល់របស់យើងរបស់គាត់ប៉ុន្តែសម្រាប់ខ្ញុំគ្រាន់តែផ្ដាំផ្ញើទៅវិញថាយើងត្រូវអានឲ្យចេះពិតប្រាកដ Read for sure that you know អញ្ចឹងបានយើងរៀនយើងអានឲ្យច្បាស់ប្រាកដថាយើងបានចេះអញ្ចឹងមិនមែនយើងអានតែយើងមិនច្បាស់ទេយើងកុំគួរយើងអានគ្រាន់តែជាការសម្ដែងប៉ុន្តែយើងអត់យល់អញ្ចឹងចំណុចសំខាន់របស់យើងយើងចង់ប្រាប់យ៉ាងឲ្យយុវជនទាំងអស់នេះចូលចិត្តការអានហើយឲ្យច្បាស់លាស់អានគឺដើម្បីចេះអានមួយក្បាលចប់ក៏ដោយអានពីរក្បាលចប់ក៏ដោយតែត្រូវចេះបើប្អូនខ្លាចគ្រូត្រូវខ្លាចជាឪពុកបើអ្នកគោរពគ្រូឲ្យគោរពដូចជាម្ដាយអញ្ចឹងបើអ្នកគោរពគ្រូជាឪពុកនិងជាម្ដាយបានហើយអ្នកនឹងអាចបំពេញឯគ្រូនឹងខ្លាចខ្លួនជាឪពុកនិងម្ដាយគេបានហើយខ្លួននឹងបំពេញដែរអញ្ចឹងទាំងអស់នេះយើងនឹងនាំនៅចំណែកនៃការអភិវឌ្ឍបានទៅមុខនៅក្នុងលក្ខខណ្ឌនៃការត្រួសត្រាយសម្រាប់អភិវឌ្ឍបានហើយចុងក្រោយខ្ញុំមានគំនិតនៃការផ្ដាំផ្ញើមួយថាយើងត្រូវអានដើម្បីសរសេរហើយយើងសរសេរដើម្បីនិយាយ Let read to write, let write to say. អរគុណច្រើន។